ចូលហើយណាបើវាមិនរៀនផងខ្លាក់មតីចូលទៅកាលាធំពីណាគេវាដាក់មតីដើរមកគេបាត់នៅចាំមិនយកទៅដាក់កន្លែងនេះគេលោកកូនកូនមកនេះឯងគឺហោរៀនហ្នឹងហើយបានហូតប្រាប់ថាវាអាចជាតាវាយយ៉ាងណាខ្ញុំមិនបានតបៃមិនដាក់ដល់ផងវាជេរខ្លួនណាជេរថាម៉េចវាជេរថានេះកដួយនេះកដួយហើយដល់ពេលសួនកាយអាម៉េចបានបានខ្លួនវាយបានឆាវហ่ะ